Perang ông lê là cái chứ nè. Perang. Perang men, perang kan nih. Ông lê kan nih. Espagne ទៅខាងនេះអសងទីនទៅខាងនេះបាទសួស្តីបងម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបាទម្ដងទៀតហើយថ្ងៃនេះខ្ញុំមកនិយាយពីគូប្រកួតដែលប្រកួតដណ្ដើមលេខ3ដែលជាការប្រកួតរវាងបារាំងប៉ះជាមួយនឹងអង់គ្លេសប៉ុន្តែថ្ងៃនេះគឺខ្ញុំផ្លាយជាងរាល់ដងគឺខ្ញុំនឹងមាន free វីដេអូនៅចុងវីដេអូเนาะដែលខ្ញុំបានទៅសម្ភាសក្មេងៗថាតើពួកគាត់ជ្រើសរើសក្រុមណាដែលពួកគាត់គិតថាឈ្នះរវាងបារាំងប៉ះជាមួយអង់គ្លេសហើយអេស្ប៉ាញប៉ះជាមួយអាសង់ទីនបើសិនជាពួកគាត់ទាយត្រូវខ្ញុំនឹងមានរង្វាន់ឲ្យពួកគាត់នៅថ្ងៃស្អែកเนาะចឹងថ្ងៃហ្នឹងគឺខ្ញុំមកនិយាយពីគូលេខ3ម្ដងគូលេខ3ដែលជាការប្រកួតរវាងបារាំងជាមួយនឹងអង់គ្លេសចឹងហើយសម្រាប់បារាំងនិងអង់គ្លេសនេះដែរគឺតម្រង់ការប្រកួតហើយនៅស្ថិតិគឺបារាំងគាត់មានប្រព័ន្ធប្រយុទ្ធការលេងល្អជាងអង់គ្លេសគឺបារាំងគឺមានប្រៀបជាងអង់គ្លេសចឹងហើយសម្រាប់ភាគរយឈ្នះគឺបារាំងអាចនឹងឈ្នះអង់គ្លេសដណ្ដើមយកលេខ3អង់គ្លេសប្រហែលជាចាញ់ហើយគូនេះដែរប្រហែលខ្ញុំគិតថាប្រហែលជា2-1អីហ្នឹងប្រហែលជាគ្រាប់បាល់2-1អីប៉ុន្តែខ្ញុំជា fan អង់គ្លេសដូចខ្ញុំនិយាយដែរហ្នឹងគឺខ្ញុំជា fan អង់គ្លេសចឹងសង្ឃឹមថាវានឹងមានអភិនិហាអង់គ្លេសអាចឈ្នះបារាំងអីចឹងវិញទៅតែបើនិយាយរឿងតម្រង់ការប្រកួតប្រហែលជាអង់គ្លេសមិនអាចឈ្នះបារាំងបានទេប៉ុន្តែខ្ញុំជា fan អង់គ្លេសក៏សង្ឃឹមថាមានអភិនិហាអង់គ្លេសអាចឈ្នះបារាំងបាទអញ្ចឹងសម្រាប់បងប្អូនវិញតើយល់ឃើញយ៉ាងណាដែរការប្រកួតលេខ3រវាងបារាំងជាមួយនឹងអង់គ្លេសនេះបាទអង់គ្លេសប៉ះមួយបារាំងអង់គ្លេសប៉ះមួយបារាំងណាគេអ្នកឈ្នះបារាំងមែនបារាំងនៅខាងនេះអង់គ្លេសណាគេឈ្នះបារាំងមែនបារាំងខាងនេះតោះណាគេម្ដងបារាំងជុំបារាំងទាំងអស់អញ្ចឹងបារាំងអង់គ្លេសណាគេឈ្នះបារាំងជុំអង់គ្លេសបារាំងណាគេឈ្នះអូនបារាំងនៅខាងនេះអង់គ្លេសណាគេឈ្នះអង់គ្លេសខាងនេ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 ះអស់ហើយណាអញ្ចឹងនេះអ្នកបារាំងចាំមុខទុក2 4 5នាក់5នាក់បារាំងហើយអង់គ្លេសវិញនេះ2 4នាក់អូខេចាំមើលថាពីក្រុមហ្នឹងណាគេទាញចឹងហើយវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ដែរចឹងហើយសូមបងប្អូនដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចជួយ follow ក៏ដូចជា subscribe channel YouTube របស់ខ្ញុំម្នាក់មួយដើម្បីខ្ញុំមានទឹកចិត្តនៅក្នុងការធ្វើវីដេអូក៏ដូចជាចែកជូនវីដេអូថ្មីៗបន្តទៀតឲ្យពុកម៉ែបងប្អូនបានទស្សនាទាំងអស់គ្នាផងដែរបាទសូមអរគុណ